ដែលនិយាយពាក់ព័ន្ធទៅនឹងម៉ាកទូរសាពដៃទំនើបនៅក្នុងប្រទេសកម្ពុជាមួយគ្រឿងនោះគឺជាម៉ាកទូរសាពដៃ Xiaomi ដែលបានដាក់បង្ហាញនៅទូរសាពដៃ Redmi Note 13ថ្មីស្រីចាថ្មីស្រឡាងយ៉ាងស្រស់ស្អាតនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃទី21ខែមករាឆ្នាំ2024កន្លងទៅទូរសាពដ៏ពេញនិយម Xiaomi បានណែនាំនិងបញ្ចេញទូរសាពប្រកូល Redmi Note 13 Series ដែលធ្វើនៅសន្ធាគារ Sun and Moon Riverside ក្រុមការជួបរួមយ៉ាងកក់ក្កពីសំណាក់ថ្នាក់ដឹកនាំក្រុមហ៊ុន Xiaomi អ្នកសាព័ត៌មាននិង fan ត្រកូល Redmi ផងដែរសម្រាប់គ្រួសារត្រកូល Redmi Note លើកនេះមានចំនួន3 model គឺមាន Redmi Note 13 Pro Plus 5G Redmi Note 13 Pro និង Redmi Note 13ថ្នាក់ដឹកនាំក្រុមហ៊ុន Xiaomi គឺលោក Pi Ke Gau បានបញ្ជាក់ថាត្រកូល Redmi Note 13 series លើកនេះ មានរូបរាងដ៏ប្រណិតនិងមុខងារដ៏ពិសេសជាច្រើនដូចជាបង្កើនគុណភាពនៃកាមេរ៉ាថតកាន់តែច្បាស់និងមានគុណភាពនិងភាពច្បាស់ល្អនៃអេក្រង់ amulet និងអត្រា refresh rate រហូតដល់120 रि AMOLED ដែលត្រូវបានការគ្រប់គ្រង Redmi Note 13 Pro Plus 5G និង Redmi Note 13 Pro សុទ្ធតែមានកាមេរ៉ាទុំហុំ200 megapixels តាមិនកម្រិតគុណភាពគពោះជាមួយនឹងមុខងារទប់លំនឹងរូបភាព OIS ដែលនាំមកនូវបទពិសោធន៍ថតរូបកម្រិតច្បាស់ដល់អ្នកប្រើប្រាស់ជាពិសេសគឺភាពធន់ដរិបិសេសដើម្បីឲ្យអ្នកកាន់តែងាយស្រួលជាមួយនឹងរចនាសម្ព័ន្ធដែលធ្វើអបប្រសារឡើងរូបមបញ្ចូលជាមួយនឹងវិញ្ញាបនបត្រការពារពីធូលីនិងទឹក IP68 Redmi Note 13 Pro Plus 5G ធានានៅដំណើរការរបស់ខ្លួនជាដារ៉ា model នៃស៊េរីនេះ គណៈដែល model ផ្សេងទៀតក៏ត្រូវបានលើកកម្ពស់ដើម្បីផ្ដល់នៅ IP56 toli និងទន់នឹងទឹកផងដែរធម្មពលថ្កកាន់តែបានយូរនឹងប្រើប្រព័ន្ធដំណើរការកម្រិតខ្ពស់សម្រាប់ដំណើរការដែលធ្វើអប្រើប្រាស់ឡើងនៅកម្ពុជា smartphone ស៊េរី Redmi Note 13 Pro Plus 5G ត្រូវបានបំពាក់ដោយបន្ទះ chip MediaTek Dimensity 7200 Ultra ដែលជាថ្មពុលថ្មដល់ធំ5000អំពែដែលបីផ្ដល់ថាមពល1ថ្ងៃដែលមិនមានញឹកនិងផ្ដល់ថាមពល 120W Hypercharge ឈានមុខគេនៅក្នុងឧស្សាហកម្មដោយបង្កើនល្បឿននៃការសាកថ្ម Redmi Note ពេញ100%ត្រឹមតែ19នាទីប៉ុណ្ណោះនៅក្នុងប្រតិការនេះក្រុមហ៊ុន Xiaomi ក៏បាននាំមកនៅផលិតផលប្រាជ្ញប្រាជ្ញដ៏គួរឲ្យរំភើបចំនួន2ផ្សេងទៀតគឺ Redmi Watch 4និង Redmi Buds 5 Pro ផងដែរ